សូមជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែតាមដានជាមួយនឹងការ live video ជាងពីផ្សាយ YouTube កាសិនចា៎ហើយសម្រាប់ថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំតាំងពីអ្នកជាមួយនឹងការបង្ហាញជូនជាមួយនឹង mode សម្លៀកបំពាក់ដែលជា mode ថ្មីចា៎ក៏ដូចជា mode ដែរជា mode ថ្មីក៏ដូចជា mode មានជា mode រ៉ូបនិង mode អាវហើយនិងខោចា៎ដែរមានអូយចាដែលមានជាម៉ូតរ៉ូបក៏ដូចជាម៉ូតអាវហើយនិងម៉ូតខោយកមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាផងដែរចាអញ្ចឹងឥឡូវនេះជាដំបូងមុននឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតសម្រាប់បំពាក់ចានេះខ្ញុំទាំងពីរអ្នកនឹងធ្វើការបង្ហាញជូនជាមួយនឹងរបៀបក្នុងការដាក់ channel notification ដើម្បីទទួលបានជាមួយនឹងគ្រប់ live video ដែលនេះខ្ញុំទាំងពីរអ្នកធ្វើការបង្ហាញជូនក៏ដូចជាក្រុមការងាររបស់យើងធ្វើការ live បង្ហាញជូនផងដែរចាចាហើយសម្រាប់ជាដំបងបងបងគ្រាន់តែចូលទៅក្នុង page Little Fashion ចុចទៅលើពាក្យ like ចាបន្ទាប់មកចូលទៅក្នុង following ចាចុចទៅលើពាក្យថា see first បន្ទាប់មកដើម្បីទទួលបានជាមួយនឹង notification រាល់ពេលដែលក្រុមការងាររបស់យើងធ្វើការ live video ចូលទៅក្នុងពាក្យថា get notification បន្ទាប់មកចូលទៅក្នុង edit notification setting ចុចទៅលើពាក្យ post event ហើយនឹង online post អញ្ចឹងរាល់ពេលដែលក្រុមការងាររបស់យើងធ្វើការ live video ចានឹងមានជា load ជា alert នៅក្នុង notification របស់បងបងតែម្ដងចាអញ្ចឹងមានភាពងាយស្រួលបងណែគាត់ចូលចិត្តតាមដានជាមួយនឹងការ live video ហ្នឹងគឺបានទទួលជាមួយនឹង mode សម្រាប់ថ្មីថ្មីជារៀងរាល់ថ្ងៃតែម្ដងចាចាហើយឥឡូវនេះឲ្យខ្ញុំមកធ្វើការបង្ហាញជូនជាមួយនឹង mode room នៅលើខ្លួនរបស់នាងខ្ញុំនេះតតែម្ដងដែល mode នេះគឺជាប្រភេទ mode robe សម្រាប់ smart ចាហើយសម្រាប់ដៃវិញគឺជាប្រភេទ mode robe ដៃវែងដែលយើងមានចាប់ជារៀង mode ឲ្យជ្រួញដៃនៅកន្លែងដៃវែងហ្នឹងចាហើយសម្រាប់សាច់កណាត់នេះគឺជាប្រភេទសាច់កណាត់លក្ខណៈជាប្រភេទរាងទឹកតរងតែមានលក្ខណៈក្រាស់ល្អតែម្ដងជាមួយនឹង mode robe នេះចាហើយ mode នេះគឺជាប្រភេទ mode ចងខ្វែងតែម្ដងអត់មានជាគ្រឿងធ្វើអត់មានជាឡាវសម្បាញ់សម្បាក់ក្នុងការពាក់ជាមួយនឹងរ៉ូមហ្នឹងឯងគាត់តែធ្វើការសុកពីលើមកហើយទៅមកធ្វើការចងពាត់មកជុំចង្កេះមកជាការស្បាត់តែម្ដងជាមួយនឹង mode ហ្នឹងចាតែ mode នេះគឺមានប្រវែងពាក់កណ្ដាលប្រព័ន្ធជើងគឺរៀងខ្លីបន្តិចសម្រាប់ mode នេះណាចាតែ mode នេះគឺជាប្រភេទ mode សម្រាប់ smart ចាបងបងអាចពាក់ជាសម្រាប់ smart ក៏បានឬក៏ពាក់ធ្វើលើកឡើងបន្តិចក៏បានដែរជាមួយនឹង mode ហ្នឹងណាព្រោះថាមានជាកស៊ូយឺតនៅកន្លែងដៃអាវរ៉ូមហ្នឹងចាចាហើយសម្រាប់ mode ដែលនេះខ្ញុំកំពុងតែពាក់បង្ហាញហ្នឹងគឺមាន3ទំហំផងដែរមានទំហំ S ទំហំ M និងទំហំ L សម្រាប់តម្លៃវិញគឺមានតម្លៃ$22ចាហើយសម្រាប់បងបងដែលមានជាការសមាជិករបស់ហាង Little Fashion នឹងទទួលបានការបញ្ចុះតម្លៃ30%ផងដែរអញ្ចឹងនៅសល់ត្រឹមតែ$15.04ទេសម្រាប់បងបងដែលមានជាការសមាជិករបស់ហាង Little Fashion ចាបងបងអាចធ្វើការតំណាក់តំណងលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះឬក៏អាចធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Page Little Fashion តតែម្ដងក្រុមការងារយើងនឹងធ្វើការតំណាក់តំណងជាមួយនឹងបងបងណាចារាល់ពេលការធ្វើការកម្មង់ប្រភេទធ្វើការថតជាមួយនឹងលេខកូដព្រោះថាសម្រាប់បងប្អូនក្នុងហាងរបស់យើងគឺមានជាច្រើនពាន់ម៉ូដមែនតើអញ្ចឹងតើបងបងមានជាកូដតើយើងមានជួយក្នុងការដាក់កម្មង់ជូនចាចាហើយឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹង mode robe លើកទី2ខ្ញុំបងប្រភេទរ៉ូបបែបសាច់ស្រួលកញ្ចក់ជាមួយនឹងរ៉ូបលើកខ្លួននេះខ្ញុំហ្នឹងចង់ចាំបងគាត់មាន
វៃកណ្ដាវៃជំទងក៏អាចដាក់បានដែរជាមួយនឹងសាច់រ៉ូបបែបហ្នឹងចាសាច់ស្រូវកញ្ចក់ហ៊ីស្តាបន្តិចចុះមកមកក៏អាចដាក់ជាមួយនឹងអាកាអីក៏ស្លៀកជាមួយនឹងខោខ្វៃពីក្នុងណាព្រោះអីរ៉ូបហ្នឹងគឺគេធ្វើវៃហ្នឹងបើតែគេឆៃទៅពីខាងចាគេធ្វើជាគេឆៃទៅពីខាងបែបហ្នឹងណាជាមួយនឹងដូរមួយហ្នឹងចាប្រវែងនេះគឺនៅក្រុមក្បាលជង្គង់នេះខ្ញុំខោខ្វៃជង្គង់ដែលខាងខាងវិញគេធ្វើជាឆៃចុះមកមកក៏អាចស្លៀកជាខោខ្វៃនៅពីខាងក្នុងមួយជាន់ទៀតហើយថែមជាមួយនឹងអាកាណាព្រោះអីអានឹងហ៊ីស្តាចាតែគេធ្វើជារៀងកបាក់បែបហ្នឹងណាគេធ្វើជារៀងកបាក់ហើយមានជាលេបបាក់សម្រាប់លេបបាក់ទីតលេបបាក់មួយជួរតែម្ដងតែលេគេធ្វើជាលេបកបបែបហ្នឹងចា៎គេធ្វើជារៀងលេបកបណាគេមានអត់ទំនាប់មួយជាន់ទៀតសម្រាប់បាំងបាត់លេហ្នឹងមើលទៅដូចជាអត់មានលេសម្រាប់បាត់ទេចាជាមួយនឹងរ៉ូបមួយម៉ូតហ្នឹងសម្រាប់ដល់កន្លែងទីកែនេះវិញគេមានជាមួយនឹងខ្សែក្បាត់ទេមានជាខ្សែសម្រាប់បងបងធ្វើការចងជាមួយបោទៀតបងក៏អត់ចង់ចងជាមួយបោហ្នឹងក៏បានដូចគ្នាបើស្អីបងក៏អត់ចង់គឺរៀងឡុងឡុងបែបហ្នឹងណាជាមួយបងបងចា៎និយាយទៅបងបងដែលមានចំនួនហិងតិចខែក៏គាត់អាចពាក់បានដែរជាមួយរោមហ្នឹងព្រោះអីវារៀងឡុងណាហើយសាច់ជាក់ស្រួលពាក់ទៀតចា៎ហើយក៏បងបងក៏អាចចង់ចងជាមួយនឹងបោហ្នឹងក៏បានដូចគ្នាហើយសម្រាប់សម្រងវិញគឺជាប្រភេទសម្រងអាដីវែងដែលមានកន្លែងខាងចុងបាយនេះមានជាលេបាត់3ជួរគេហៅថាលេដុបណាចា៎ឥឡូវនេះខ្ញុំធ្វើកាប់អាហារជាមួយនឹងលេខកូដជូនបងបងតែម្ដងចា៎សម្រាប់រូបហ្នឹងគឺមានតែ1000នឹងទេហើយសម្រាប់ទំហំគឺមានទំហំ S M ហើយនិង L សម្រាប់បងបងធ្វើការជ្រើសរើសដូចគ្នាចា៎ហើយសម្រាប់តម្លៃគឺមានតម្លៃ $22.75 បើសិនជាបងបងគាត់មានជាកាតសមាជិកគឺមិនចេះតម្លៃជូនបងសល់តែ $15.92 តែប៉ុណ្ណោះជាមួយនឹងម៉ូតរូបមួយម៉ូតហ្នឹងចា៎អញ្ចឹងបងបងគាត់អាចធ្វើការកម្មង់បានតែគាត់ដែលថតជាមួយលេខកូដនឹងហើយផ្ញើទៅកាន់ Page Little Fashion ឬក៏អាចទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែដែលនាងខ្ញុំបានដាក់បង្ហាញជូនបងហ្នឹងចា៎ចា៎ចឹងជាបន្តទៀតនាងខ្ញុំមិនធ្វើការបង្ហាញជូនជាមួយនឹងម៉ូដរ៉ូនៅលើខ្លួនរបស់នាងដែរជាប្រភេទម៉ូដរ៉ូវែងចា៎ម៉ូដនេះគឺជាប្រភេទម៉ូដឲ្យចង់បងដែលមានជាដៃដៃនេះគឺជាប្រភេទដែលគេសួរអាចធ្វើការដាក់ជាលើកឡើងបែបហ្នឹងក៏បានឬក៏ពាក់ជាសម្ញេសស្មាតែម្ដងក៏បានដែរជាមួយនឹងម៉ូដអាយហ្នឹងណាចាសលក្ខក៏បានលើកឡើងក៏បានតែមានភាពងាយស្រួលតែម្ដងសម្រាប់បងបងមនីរីដែលគាត់ចូលចិត្តជាមួយនឹងម៉ូតបែបរៀងចំពងចាសហើយសម្រាប់រ៉ូបហ្នឹងគឺជាប្រភេទរ៉ូបវែងមានប្រវែងត្រឹមកជើងជាមួយនឹងម៉ូតនេះហាហើយឆែកនៅផ្នែកខាងស្ដាំនឹងរៀងឆែកពាក់កណ្ដាលជាមួយនឹងផ្លូវតែម្ដងគឺរៀងឆែកខ្លាំងដែរជាមួយនឹងម៉ូតរ៉ូបហ្នឹងដែលមានពណ៌សចាសហើយឡាយជាឆ្នូតពណ៌ខ្មៅចាសចូលបោះសោះហើយឡាយជាមួយនឹងឆ្នោតខ្មៅដូចដែលខ្ញុំកំពុងតែធ្វើការបង្ហាញនឹងតែម្ដងចា៎តែខាងក្រោយគឺយើងមានជាប្រធានកស៊ូដើម្បីកុំឲ្យទៅពេលដែលពាក់ទៅគឺតាំងពេលហើយវាជួយហិតធាងរបស់យើងឃើញរៀងយើងតែខាងលើនេះគឺរៀងទូចស្អាតតែម្ដងជាមួយនឹងហ្នឹងចា៎ចា៎អញ្ចឹងបើសិនជាបងបងដែលកំពុងទៅតាមដានពេញចិត្តជាមួយនឹងម៉ូតនេះហើយចង់ធ្វើការកំងពេញជាមួយនឹងសម្លៀកបំពាក់ដែលនេះខ្ញុំកំពុងតែពាក់នឹងតោះក៏អាចធ្វើការកំងពេញបានណាចា៎ដែលយើងមាន3ទំហំសម្រាប់ធ្វើការជ្រើសរើសគឺមានទំហំ S ទំហំ M និងទំហំ L សម្រាប់តម្លៃវិញគឺមានតម្លៃ$27.50ចា៎ជាមួយនឹងម៉ូតរ៉ូបហ្នឹងចា៎ហើយសម្រាប់បងប្អូនដែលមានជាកាត VIP របស់ហាង Little Fashion នឹងទទួលបានការបញ្ចុះតម្លៃ 30% នៅសល់ត្រឹមតែ$19.25ទេជាមួយនឹងម៉ូតជាមួយនឹងម៉ូតនេះសម្រាប់បងប្អូនដែលមានជាកាត VIP ចា៎អញ្ចឹងបងបងដែលពេញចិត្តកុំភ្លេចធ្វើការថតជាមួយនឹងលេខកូដណាចាថតជាមួយនឹងលេខកូដសិនចាបន្ទាប់មកអាចធ្វើការកម្មង់ទិញដែលគ្រាន់តែធ្វើការសែនជាលេខកូដចូលទៅក្នុងផេកក៏បានទុកលេខទូរស័ព្ទជាមួយលេខកូដក៏បានឬក៏អាចទំនាក់ទំនងមកដែលផ្ទាល់តែម្ដងក៏បានដែរ
ព្រោះថាការណាដែលមានមានជាកូតរបស់ហាងនេះគឺក្រុមហាងយើងងាយស្រួលក្នុងការដាក់កម្មង់ជូនបងបងតែម្ដងចា៎ហើយយើងក៏មានជា promotion ពិសេសផងដែរមានជាការបញ្ចុះតម្លៃពី 40% ដល់ 85% សម្រាប់បងបងដែលគាត់ចង់ជើញមកមើលជាទំនិញ discount ដែលយើងមានជាទំនិញជា 1,000 ម៉ូតក្នុងហាងចា៎សម្រាប់រកខ្មៅរកខ្មៅមុននឹងមែនបងចាតិចតិចយើងនឹងធ្វើការយកមកបង្ហាញជូនដល់បងបងតែម្ដងណាចាហើយឥឡូវនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរជាមួយនឹងម៉ូសម្លៀកបំពាក់ជាបន្តទៀតយកមកបង្ហាញជូនដល់បងបងទាំងអស់គ្នាតែម្ដងចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងកូនរ៉ូបនៅលើខ្លួននេះខ្ញុំវិញម្ដងគឺជាប្រភេទរ៉ូបសម្រាប់បងបងដែលគាត់ពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដែរជាមួយនឹងរ៉ូបមុននឹងចាដែលគេធ្វើជារៀងរាល់ណាជាមួយរ៉ូបនឹងខ្ញុំគាត់ពួកយើងចាបងជាមួយនឹងអាវខ្មៅដែលបងស្រាប់ក៏តាក់បរិຫານជូនបងមិញណាអាវនឹងគេធ្វើជារៀងខ្វែងគ្នាចាដែលមានជាខ្សែមានជាខ្សែនៅកន្លែងប្លោះនេះសម្រាប់អោបមកគាត់ដាក់ចាកពាត់និយាយទៅគឺកពាត់គ្នាជាមួយនឹងអាវនោះដែលយកមកចងជាបូននៅកន្លែងចកេះជាមួយនឹងរ៉ូបនោះចាគឺបែបហ្នឹងណាដល់ពេលលើខ្លួនបានដឹងមកជាមួយនឹងអាវហ្នឹងបើសិនជាបរិຫານអញ្ចឹងមើលអត់អត់ស្អាតឃើញស្អាតទៅជាមួយនឹងអាវហ្នឹងណាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាបន្តជាមួយនឹងរ៉ូបនៅលើខ្លួននេះខ្ញុំវិញម្ដងសម្រាប់បងបងដែលមានវេកាដាក៏គាត់អាចធ្វើការជឿរពាក់ជាមួយនឹងអានឹងបានដូចគ្នាដែលអានឹងគឺគេធ្វើជារៀងកចិត្តចាគេធ្វើជារៀងកចិត្តបែបហ្នឹងគេធ្វើជារៀងជារៀងរំភៀរំភៀរនៅកន្លែងលើនេះកន្លែងកណាជាមួយនឹងរ៉ូបមួយម៉ូតហ្នឹងណាដែលនៅលើសាច់កណាត់គេប៉ាក់ធ្វើជាគេ highlight ធ្វើជារូបកាននៅពេញសាច់កណាត់តែម្ដងចំពោះសាច់កណាត់អាវិញគឺជាប្រភេទសាច់របស់ចាសាច់យូរតណាជាមួយនឹងប្រភេទអាណាចាំមកគាត់ងាយស្រួលក្នុងការពាក់ណាចាគឺសាច់បែបហ្នឹងសាច់ទន់ស្រួលទៀតជាមួយបងបងគាត់ធ្វើការពាក់ទៅគឺតិចសាច់ស្រួលជាមួយនឹងសាច់បែបហ្នឹងចាគឺស្អាតស្រួលបងមកធ្វើការពាក់ហើយស្រួលស្រួលហ្នឹងគឺនៅលើក្បាលជង្គង់នេះខ្ញុំបន្តិចជាមួយនឹងរ៉ូបហ្នឹងដែលបងមកគាត់ធ្វើការពាក់ទៅលើខ្លួនទៅគឺរៀងវ៉ាលណាមើលពីខាងក្រោមដូចជារៀងសពតវ៉ាលចឹងចាគឺឃើញរៀងប៉ោងប៉ោងហើយគេមានជាខ្សែអរគុណខ្សែដូចមួយសម្រាប់ចងនៅកន្លែងចង្កេះនេះបើសិនជាបងមកគាត់អត់ចង់ចងក៏បានដែរព្រោះអីរោមនឹងរៀងហប់នៅនឹងរៀងយើងកន្លែងខាងលើហ្នឹងរៀងហប់នឹងរៀងយើងណាចាគឺបែបហ្នឹងហើយសម្រាប់សម្រងវិញគឺជាប្រភេទអាដៃវែងចាគឺជាសម្រងអារៀងវែងចាអញ្ចឹងបងប្អូនដែលគាត់ចូលចិត្តជាប្រភេទម៉ូតរោមបែបសុភាពសុភាពគឺគាត់អាចធ្វើការជ្រើសរើសជាមួយរោមនឹងបានហើយសម្រាប់ពីខាងក្រោយវិញគេធ្វើជាលេរូបកម្មនៅពីខាងក្រោយមួយទៀតណាជាមួយរោមហ្នឹងចាគេធ្វើជាលេរូបចាហើយសម្រាប់រោមហ្នឹងក៏មានពីរពណ៌ដែរគឺពណ៌ខ្មៅក្តាមហើយនិងពណ៌ខៀវណាជាមួយនឹងរោមមួយហ្នឹងពណ៌ហិងខ្លែជាមួយនឹងរោមដែលនេះខ្ញុំក៏ហាញហ្នឹងអញ្ចឹងបងប្អូនក៏ធ្វើការជ្រើសរើសជាមួយនឹងមុខពណ៌មួយណាក៏បានដែរគឺស្អាតដូចគ្នាហើយសម្រាប់ទំហំវិញគឺទំហំ free size ពាក់ទៅឃើញរលងៗតិចៗណាតែសារតែនេះខ្ញុំគាត់នាងខ្ញុំចង់ជាមួយនឹងក្បាត់នឹងកន្លែងចង្កេះនេះតិចបានឃើញជារបៀងអញ្ចឹងណាបើសិនជាបងបងគាត់ដកជាមួយខ្សែនោះគឺឃើញរលងៗតិចៗជាមួយនឹងរោមមួយម៉ូតហ្នឹងចាហើយសម្រាប់តម្លៃវិញគឺតម្លៃ$22.75នេះគឺបងបងគាត់មានជាការសមាជិកគឺបញ្ចុះតម្លៃសល់តែ$18ពីរកាក់តែប៉ុណ្ណោះអញ្ចឹងបងបងគាត់អាចធ្វើការកម្មង់បានឬគាត់ទៅថតជាមួយលេខកូននឹងហើយភ្នាក់ងារកម្មផលិត Top Fashion ឬក៏អាចតំណាក់តំណងជាមួយនឹងលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែដែលនេះខ្ញុំបានដាក់បង្ហាញជូនបងបងនឹងក៏បានដូចគ្នាចា៎ចា៎ជាបន្តទៀតខ្ញុំមកធ្វើការបង្ហាញជូនជាមួយនឹងម៉ូតអាយវានឹងម៉ូតសម្ពុតនៅលើខ្លួនរបស់នេះខ្ញុំតែម្ដងតែម៉ូតនៅលើខ្លួននេះខ្ញុំនោះគឺជាម៉ូតអាយផ្សេងហើយសម្ពុតផ្សេងចា៎ដែលយើងធ្វើការពីជីឈុតជូនដល់បងបងទាំងអស់គ្នាតែម្ដងចា៎តែម៉ូតអាវគឺជាប្រភេទម៉ូតអាវសាច់សរុចាជាប្រភេទអាវក
តតាំងដៃវែងចាដៃនេះគឺយើងមានធ្វើការបិទលើទាំងសងខាងដៃនេះតែម្ដងចាចាហើយសម្រាប់ម៉ូតនេះគឺជាប្រភេទម៉ូតអាវតតាំងម៉ាត់នេះមានជាលើបិទហើយមានជាម៉ូតជារំភាយនៅផ្នែកខាងមុខនេះចាហើយនៅសម្រាប់ម៉ូតនេះពណ៌គឺពណ៌ខ្លាញ់ក្តាមហើយឡាយជាមួយនឹងពណ៌ហ៊ីងក្រហមលីសចានៅលើម៉ូតអាយដែលនេះខ្ញុំកំពុងតែពាក់ហ្នឹងបងៗអាចធ្វើការពាក់ជាបិទជិតកក៏បានឬក៏អាចធ្វើការពាក់ជាបលិះកតែម្ដងដូចនេះខ្ញុំបង្ហាញហ្នឹងក៏បានដែរសម្រាប់សម្រងអាយរៀបវែងអាចធ្វើការជិតរស់ជាមួយនឹងភេទសម្ពុតស្វាណែជាមួយនឹងប្រភេទខោសក្កណាត់ខោកបយក៏បានដែរហើយអាចផងដែរបងៗសម្រាប់ដែរជាអ្នកធ្វើការគាត់អាចធ្វើការជិតរស់សម្រាប់ពាក់ជាប្រចាំថ្ងៃឬក៏អាចធ្វើការកំងទិញជាមួយនឹងប្រភេទអាយសក្កណាត់បែបនេះពាក់ជា cross set លើក៏បានដែរចា៎ហើយសម្រាប់ម៉ូតអាយនឹងវិញគឺយើងមានពីរទំហំសម្រាប់ធ្វើការជ្រើសរើសគឺមានទំហំ M និងទំហំ L សម្រាប់តម្លៃវិញគឺ10ដុល្លារ5កាក់ជាមួយនឹងម៉ូតអាយនេះចា៎ហើយបងៗដែលមានជាកាត VIP របស់ហាង Vital Fashion វិញនឹងទទួលបានការបញ្ចុះតម្លៃ30% នៅសល់ត្រឹមតែ$7.35នេះសម្រាប់បងៗដែលមានជាកាតសមាជិកចា៎យើងមកសិនជាបងមកពេញចិត្តអាចធ្វើការថតជាមួយលេខកូដផ្ញើសារចូលទៅក្នុង Page Vital Fashion ឬក៏អាចតំណាក់តំណងមកលេខទូរស័ព្ទរបស់ហាងតែ440ដែលនេះខ្ញុំបានបង្ហាញជូននឹងផងដែរចា៎ចា៎ជាបន្តទៀតខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតសំពត់ដែលសំពត់នេះគឺជាប្រភេទសំពត់ស្វារេខ្លីប្រវែងលើជង្គង់បន្តិចចា៎ដែលសំពត់នេះគឺយើងមានធ្វើជារំភាយផ្នែកខាងមុខទៅយើងធ្វើជារំភាយជីបជារំភាយពីលើបែបនេះណាចាដូចនេះខ្ញុំបង្ហាញមានជាកប៉ៅទាំងសងខាងទៀតជាមួយនឹងម៉ូតសម្ពុតហ្នឹងចាជ្រើសរើសជាឈុតជាមួយនឹងអាយនេះក៏ស្អាតដែរអាចពាក់ទៅដើរលេងឬក៏ពាក់ទៅធ្វើការតែម្ដងក៏បានដូចគ្នាចាតែសម្ពុតវិញគឺមានពណ៌សនេះជាមួយនឹងពណ៌ខ្មៅលក្ខណៈជាកាឡាការ៉ូតូចៗចានេះផ្នែកខាងក្រោយសម្ពុតនេះគឺជាសម្ពុតស្វារ៉េណាមានជាទំហំផងដែរចាមាន3ទំហំមានទំហំ S ទំហំ M និងទំហំ L ចាដែលតម្លៃវិញគឺតម្លៃ $16.5ជាមួយនឹងម៉ូតសម្ពុតនេះចាហើយសម្រាប់បងបងដែលមានជាការសមាជិករបស់ហាង Little Fashion ទទួលបានការបញ្ចុះតម្លៃ 30% នៅសល់ត្រឹមតែ $11.55នេះចាដោយនៅក្នុងហាង Little Fashion គឺយើងមានជា promotion សម្រាប់ឱកាសបុណ្យអុំទូកខាងមុខនេះសម្រាប់រាល់អតិថិជនដែលមានជាការសមាជិករបស់ហាង Little Fashion ទទួលបានការបញ្ចុះតម្លៃ 30% ចំណេញតែម្ដងចាហើយបើសិនជាបងបងអត់មានជាការសមាជិកទេគ្រាន់តែធ្វើការចំណាយអស់$50យើងនឹងធ្វើជាការសមាជិកជូនមួយនឹងទទួលបានកម្មចំណាយ 30% ដូចគ្នាផងដែរចាហើយយើងក៏មានជាទំនិញបញ្ចុះតម្លៃពី40ទៅដល់ 85% ដែលមានជា 1,000 ម៉ូតដែលមាននៅក្នុងហាងចាអញ្ចឹងបងៗដែលគាត់ណៃនឹងនិយមតាមដានគំនិតធ្វើការដាក់ជា notification របស់ page យើងទាំងអស់គ្នាណាដើម្បីទទួលបានជាមួយនឹងម៉ូតថ្មីថ្មីអាប់ដេតជារៀងរាល់ថ្ងៃតែម្ដងចា៎ឥឡូវខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតអាននៅលើខ្លួនខ្ញុំតែម្ដងជាមួយនឹងអាននេះចាស់ខ្ញុំមិនទៅឃើញហ្នឹងឡងតិចចា៎ចាំមកដល់មានវាធំក៏បាយធ្វើការជឿលើជាមួយនឹងអានបានដែរចា៎ជាមួយនឹងអានហ្នឹងគឺសម្រងវែងមែនតើណាបងបងគាត់ចង់ធ្វើការទៅលុយក៏បានឬក៏អត់ទៅលុយក៏បានដែរបើសិនជាបងមកគាត់សិកជាមួយនឹងខោកបយខ្លីអីសម្រាប់ខ្ញុំនុយឯងជាមួយនឹងអានហ្នឹងគឺសម្រងវារៀងវែងចឹងពាក់ទៅក៏អត់ខោអីគឺងាយស្រួលពាក់ទៀតចា៎ហើយសម្រាប់សាច់អាវិញគេធ្វើជារៀងសាច់រៀងតូនណាចាងាយស្រួលពាក់មែនតើដែលគេធ្វើ highlight ធ្វើជាឆ្នូតឆ្នូតជាមួយនឹងឆ្នូតពណ៌ទឹកសម្បត់ជាមួយនឹងពណ៌សចាគេធ្វើឆ្នូតឆ្នូតបែបហ្នឹងដែលនៅកន្លែងស្មានេះវិញគេ highlight ធ្វើជារៀង
ការប៉ាក់នៅកន្លែងលើស្មានេះចាប៉ាក់ហ្នឹងគឺបងៗគាត់មិនបាច់ភ័យថាខ្លាចទៅពេលដែលបងៗគាត់ធ្វើការបោកពោះជាមួយទឹកទៅខ្លាចរវល់ជាមួយនឹងប៉ាក់ហ្នឹងឯងចាគឺគេជាប់ប៉ាក់ជាប់ជាមួយនឹងសាច់អាងតែម្ដងណាចាគឺគេធ្វើប៉ាក់ជាប់ជាមួយនឹងស្មាហ្នឹងទាំងសងខាងតែម្ដងចាហើយសម្រាប់អ្វីខាងមុខវិញគឺយើងមានជាលេសម្រាប់បិទមួយជួរតែម្ដងតែគេធ្វើជាលេបកំណាគេធ្វើជារៀងទំនប់បែបនេះនៅពីខាងមុខដែលកន្លែងហ្នឹងវិញគេធ្វើជារៀងប៉ាក់ការនៅកន្លែងមកជួលេយើងវិញតែម្ដងដែលមើលទៅដូចជាអានោះដូចជាអត់មានលេសម្បត្តិទេចាហើយសម្បត្តិសម្រងគឺវិញស្របបងបងគាត់បិញភ័យខ្លាចថាហើយណាជាមួយនឹងសម្ដងនោះចាបងបងគាត់ធ្វើការពាក់ជាមួយនឹងខោកបយទៅនុយទឹកស្អាតដែរជាមួយនឹងអានោះចាចាសម្រាប់អានោះគឺមាន2ពណ៌គឺពណ៌ទឹកសម្បត្តិហើយនិងពណ៌ក្រហមអញ្ចឹងបងបងគាត់ធ្វើការជឿរឿងពណ៌ចាគឺមាន2ពណ៌ពណ៌កាឈូកពកកហងក៏ស្អាតដែរចាអញ្ចឹងបងៗក៏អាចធ្វើការជ្រើសរើសបានគឺថាឡៃស្អាតមែនតើនៅកន្លែងខាងក្រោយនេះវិញគេធ្វើជាឈ្នួលសោឈ្នួលទៀតនៅពីខាងក្រោយហ្នឹងចាអញ្ចឹងបងៗដែលមានធំធំក៏គាត់អាចធ្វើការជ្រើសជាមួយនឹងអានៅបានដែរព្រោះអីធំធំអេសបងៗដែលមានគីឡូ5ជាងក៏គាត់អាចពាក់ត្រូវដែរណាជាមួយនឹងអានេះខ្ញុំមកបញ្ហាជូនបងហ្នឹងចាសម្រាប់ទំហំគឺមានទំហំ S M ហើយនិង L សម្រាប់បងបងធ្វើការជ្រើសរើសបងបងដែលមាន6គីឡូអីហ្នឹងក៏គាត់អាចពាក់បានដែរណាព្រោះនៅលោកខ្លួននេះខ្ញុំហ្នឹងគឺជាទំហំ S ទំហំ S គឺឡើងបែបហ្នឹងជាមួយនឹងអាហ្នឹងអញ្ចឹងបងបងដែលមានគីឡូច្រើនគាត់អាចធ្វើការពាក់បានដែរចា៎ហើយសម្រាប់តម្លៃគឺមានតម្លៃ19ដុល្លារបើសិនជាបងបងមានជាកាតសមាជិកគឺបញ្ចុះតម្លៃសតតែ13ដុល្លារ3កាក់តែប៉ុណ្ណោះអញ្ចឹងបងបងគាត់អាចធ្វើការកម្មង់បានដោយគ្រាន់តែថតឈ្មោះលេខកូននឹងឲ្យខ្ញុំទៅកាន់ Page Digital Fashion ឬក៏អាចទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមតែមួយខ្សែដែលនេះខ្ញុំបានដាក់បង្ហាញជូននឹងចា៎ជាបន្តទៀតខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូដចុងក្រោយតែម្ដងដែលជាប្រភេទម៉ូដអាវហើយនឹងម៉ូដខោចា៎តែប្រភេទអាវនេះគឺជាប្រភេទអាវសាច់ស្រូជាប្រភេទអាវកមូដៃវែងចាដែលមានជាលេងជាមួយរាងរំភាយនៃកន្លែងដៃជាយដៃទាំងសងខាងបែបនេះចាហើយកន្លែងផ្នែកកវិញគឺយើងមានជាប៉ាក់កានៅផ្នែកខាងលើនេះចាប្រភេទប៉ាក់នេះគឺជាប៉ាក់ដែលជាប់ជាមួយនឹងសាច់កណ្ដាលតាមដងចាហើយនៅផ្នែកខាងក្រោមវិញគឺយើងធ្វើជាមូលរាងវាលចាដែលមានអាវហ្នឹងណាចាដែលសាច់កណ្ដាប់ស្រូនោះគឺយើងមានលេខជាហៀងផ្កាអុចអុចផ្កាផុសនៅលើសាច់កណ្ដាប់ហ្នឹងផងដែរចាអាយនោះស្រួលពាក់ណាហើយអាយនោះក៏អាចធ្វើការពាក់ជាប្រចាំថ្ងៃហើយសម្រាប់បងបងស្រីស្រីវិញក៏ដែរក៏អាចធ្វើការជ្រើសរើសជាមួយនឹងប្រភេទអាយនឹងបានដូចគ្នាដែរចាជាប្រភេទអាយសាច់ស្រូដែលសាច់កណ្ដាប់ហ្នឹងគឺអត់ជក់ញើសហើយពាក់ទៅគឺលះហើយស្រួលមកជាមួយនឹងប្រភេទសាច់កណ្ដាប់ដែរហ្នឹងចាតែតម្លៃវិញគឺតម្លៃ18.75 សេនសម្រាប់បងប្អូនដែលមានជាការសមាជិករបស់ហាង Little Fashion នឹងទទួលបានការបញ្ចុះតម្លៃ 30% នៅសល់តែ$13.12ទេចាមាន3ទំហំទំហំ S ទំហំ M និងទំហំ L ចានៅលើខ្លួននេះខ្ញុំកំពុងតែធ្វើការពាក់បង្ហាញជូនហ្នឹងគឺទំហំ S ចាចាហើយជាបន្តទៀតខ្ញុំបង្ហាញជូនជាមួយនឹងម៉ូតខោតែម្ដងដែលម៉ូតខោនោះគឺជាប្រភេទម៉ូតខោខូវប៊យចាម៉ូតខោខូវប៊យនេះគឺជាប្រភេទលក្ខណៈសាច់កណ្ដាប់យឺតហើយទន់ល្អមែនទែនជាមួយនឹងខោខូវប៊យហ្នឹងដែលយើងមានលេខជាប៉ាក់កាផ្នែកខាងឆ្វេងហ្នឹងមកជួរតែម្ដងហើយនៅផ្នែកខាងស្ដាំហ្នឹងគឺប៉ាក់កាតកន្លែងធ្លើខាងលើហ្នឹងតិចគេចាចាជាមួយនឹងខោហ្នឹងដែលសាច់កណ្ដាប់វាគឺយឺតល្អណាស់ទន់មែនតើចាសួរពាក់ខ្លាំងជាមួយនឹងខោនឹងអង្គុយទាំងក៏អត់តង់ហើយអត់ណែនពិបាកក្នុងការអង្គុយឯក្នុងការដើរដែរចា
ដែលយើងមាន3ទំហំសម្រាប់ធ្វើការជ្រើសរើសគឺមានទំហំ S ទំហំ M និងទំហំ L ចា៎មានតែខាងក្រោយមានជាកប៉ាល់ខាងក្រោយនិងកប៉ាល់ខាងមុខជាមួយនឹងខោហ្នឹងតម្លៃ27ដុល្លារ25កាក់ណាជាមួយនឹងម៉ូតអាវហ្នឹងជាមួយនឹងម៉ូតខោចា៎ហើយបងបងមានជាកាត VIP ហើយទទួលបានការបញ្ចុះតម្លៃ 30% អស់បងសុំទោសផងកន្លែងកាត VIP ហ្នឹងក្រុមខាងយើងវាយលេខខុសចា៎និយាយទៅនេះតម្លៃពេញបញ្ចុះ 30% ពីលើហ្នឹងណាសម្រាប់បងបងមានជាកាតសមាជិកចា៎អាចធ្វើការតំណែងតំណងមកលេខទូរស័ព្ទរបស់ហាងបានចា៎ទាំង4ខ្សែហ្នឹងឬក៏អាចធ្វើការថតជាមួយនឹងលេខកូនឲ្យផ្ញើសារចូលទៅក្នុង inbox របស់ Page Talk Fashion Store តែម្ដងចា៎ចា៎ហើយបងបងទាំងអស់គ្នាកុំភ្លេចធ្វើការដាក់ជា notification ដែលយើងមានជារបៀបណែនាំនៅខាងនៅចូលទៅក្នុង Page របស់យើងនៅផ្នែកខាងលើគឺយើងមានធ្វើជាវីដេអូរបៀបណែនាំផងការដាក់ notification សម្រាប់បងបងខ្លះគឺគាត់ឆ្ងល់ថាហេតុអីមករយៈនេះគឺគាត់មើលអត់ឃើញ live វីដេអូរបស់យើងហ្នឹងអញ្ចឹងបងបងក៏ពិតជួយការដាក់ជា notification ផងណាដើម្បីទទួលបានជាមួយនឹង mode ថ្មីថ្មីលោកនៅលើ YouTube របស់បងបងតែម្ដងចា៎ចា៎ហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយ mode call ចុងក្រោយនេះខ្ញុំត្រូវបង្ហាញផងដែរចា៎ចា៎នេះខ្ញុំធ្វើការបង្ហាញជាមួយនឹង mode call បងបងដែលនេះខ្ញុំកំពុងបំពាក់លើខ្លួនតាន់តែម្ដងចា៎ជាប្រភេទខោកបយដែលបងបងក៏ធ្វើការស្លៀកជារៀងលងលងណាជាមួយនឹងខោហ្នឹងដែលសាច់ក្រណាត់វាអត់យឺទេអញ្ចឹងបងបងក៏ធ្វើការពាក់ឃើញរៀងលងលងតិចតិចណាជាមួយនឹងខោហ្នឹងហើយសាច់ក្រណាត់វាគឺក្រាស់ល្អមែនតើបងបងក៏អាចជួយជាមួយនឹងអាចរៀងលងលងក៏បានអាចយឺក៏ស្អាតដែរជាមួយនឹងខោហ្នឹងណាគេធ្វើជារៀងមានប៉ាក់កានៅកន្លែងផ្លូវនេះជាមួយនឹងកាប៉ាក់ហ្នឹងគឺគេប៉ាក់ជាប់ជាមួយនឹងសាច់ក្រណាត់ហ្នឹងតែម្ដងណាអត់លវទេជាមួយនឹងប៉ាក់ហ្នឹងចាហើយគេធ្វើជារៀងលហែកលហែកគេលេងមូលលហែកដូចជាងនៅខាងនេះវិញចាគឺស្អាតស្រអោបងក៏ធ្វើការពាក់ជាមួយនឹងខោកបយគឺក្លីបនេះគួរបងបានមានវិញជំទោងចាពីខាងក្រោយជឿធម្មតាជាមួយនឹងខោហ្នឹងហើយសម្រាប់សំណងវិញគឺនៅលើកោះជើងនេះខ្ញុំតែម្ដងចាំបងបងក៏អាចពាក់ទៅគឺរងងសម្រាប់សំណងមួយហ្នឹងចាហើយសម្រាប់ពណ៌ក៏មានតែពណ៌ដូចគ្នាគឺពណ៌រៀងអស់ពណ៌ស្លេកចាពណ៌ស្លេកណាហើយសម្រាប់ទំហំក៏មានទំហំ S M ហើយនិង L ហើយនៅលើខ្លួននេះខ្ញុំពាក់ផាជូនបងបងគឺជាទំហំ M ចាហើយសម្រាប់តម្លៃវិញគឺមានតម្លៃ16ដុល្លារបើសិនជាបងបងមានជាការសមាជិកគឺបញ្ចុះតម្លៃជូនបងសល់តែ11ដុល្លារពីរកាក់តែប៉ុណ្ណោះចាអញ្ចឹងបងបងក៏អាចធ្វើការកម្លងបានដែលគាត់នៅថតជាមួយលេខកូននឹងហើយផ្ញើទៅកាន់ Facebook Talk Fashion ឬក៏អាចទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែដែលនេះខ្ញុំមកបង្ហាញជូនបងនៅចាំហើយសម្រាប់ពីនេះខ្ញុំតាពីអ្នកក្បាលធ្វើការបង្ហាញពីរោមហើយជាមួយម៉ូតស្នេហ៍ពាក់ទាំងអត់ម៉ូតតែម្ដងមកមានជាម៉ូតរោមក៏ដូចជាម៉ូតអាយពីនៅម៉ូតខោដែលជាម៉ូតថ្មីថ្មីទៅតែនាំចូលយកមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំតាពីអ្នកសូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែគាំទ្រក៏ដូចជាតែងតែតាមដានជាមួយនឹងការ live វីដេអូចេញពី Page Talk Fashion ជួបគ្នាជាមួយនឹងខ្ញុំតាពីអ្នកនៅថ្ងៃស្អែកជាបន្តទៀតសម្រាប់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា